នៅព្រឹកថ្ងៃទី24ខែមេសានេះមានគណៈបកនយោបាយចំនួន3បានចុះបញ្ជីគណៈបកនិងចុះបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023គណៈបកដែលបានចុះបញ្ជីរួចរាល់នៅគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបនៅព្រឹកថ្ងៃច័ន្ទនេះដែលជាថ្ងៃទី1នៃការទទួលចុះបញ្ជីគណៈបកនយោបាយក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023រួមមានគណៈបកប្រជាជនកម្ពុជាគណៈបកយុវជនកម្ពុជានិងគណៈបកខ្មែររួបរួមជាតិបតាមលោកអុកកំហានអនុប្រធានខត្តកាល័យនិងជាតំណាងគណៈបកប្រជាជនកម្ពុជាបានថ្លែងថាការចុះបញ្ជីគណៈបកនិងបញ្ជីបេក្ខជនចុះឈ្មោះបោះឆ្នោតរបស់គណៈបកប្រជាជនកម្ពុជានៅថ្ងៃនេះគឺមានដំណើរការល្អប្រសើរនិងមិនមានការខុសឆ្គងឯកសារណាមួយឡើយក្រោមការត្រួតពិនិត្យយ៉ាងល្អិតល្អន់របស់កោជបលោកអុកកំហានបានបញ្ជាក់ឲ្យដឹងថាគណៈបកប្រជាជនកម្ពុជាបានដាក់បញ្ជីបេក្ខជនឈរឈ្មោះនៅ25រាជធានីខេត្តដែលក្នុងនោះបេក្ខជនឈរឈ្មោះពេញសិទ្ធិមានចំនួន125រូបនិងបេក្ខជនបំរុងចំនួន149រូបខណៈបេក្ខជនជាស្ត្រីមានចំនួន54រូបចំណែកលោកជាសារៈតំណាងគណៈបកយុវជនកម្ពុជាបានបញ្ជាក់ថាគណៈបកយុវជនកម្ពុជាបានបញ្ជូនលិខិតស្នាមផ្សេងៗនិងបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតនៅ25រាជធានីខេត្តទៅកោជបដោយជោគជ័យហើយដែលស្របទៅតាមនីតិវិធីរបស់កោជបបតាមលោកជាសារៈគឺគណៈបកយុវជនកម្ពុជាបានដាក់បេក្ខជនសរុបចំនួន266រូបក្នុងនោះបេក្ខជនពេញសិទ្ធិចំនួន125រូបនិងបេក្ខជនបំរុងចំនួន141រូបខណៈលោកពេជ្រស្រស់ប្រធានគណៈបកនេះឈរឈ្មោះជាបេក្ខជននៅមណ្ឌលខេត្តកំពង់ចាមដោយឡែកគណៈបកផ្នែករូបរមជាតិដែលមានលោកញឹកប៊ុនឆៃជាប្រធានគណៈបកក៏បានសម្រេចចុះបញ្ជីគណៈបកនិងបញ្ជីបេក្ខជនឈរឈ្មោះសម្រាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7រួចរាល់ហើយផងដែរគួរជម្រាបថាចាប់តាំងពីថ្ងៃទី24ខែមេសាដល់ថ្ងៃទី8ខែឧសភាឆ្នាំ2023គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបើកទទួលការចុះបញ្ជីគណៈបកនយោបាយនិងបញ្ជីបេក្ខជនឈរឈ្មោះការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2023